ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាទាំងសម្លេងនិងរូបរាងសមគ្នាណាស់នាយព្រែកនិងស្រីនាថធ្វើឲ្យមហាជនកោតសរសើរក្រោយច្រៀងបទរួមគ្នាបានយ៉ាងពិរោះចាពិតណាស់បើនិយាយពីតារាសម្ដែងវ័យក្មេងប្រិយមិត្តប្រកាសជាស្គាល់ហើយគឺរឿងនេសាទក្រពើដែលមានតួអង្គម្នាក់សម្បុរខ្មៅស្រអែមគឺនាយព្រែកពេលនេះក្លាយជាពិធីកររូបសង្ហានិងជាអតីតតារាកំ pl ែងដែលបច្ចុប្បន្ននេះលោកកំពុងតែកសាងកេរ្តិ៍ឈ្មោះជាមួយយាយយដែលជាម្ដាយមកទល់ពេលនេះប្រជាប្រិយភាពរបស់ពិធីកររូបនេះនៅតែទទួលបានការគាំទ្រខ្លាំងដដែលពីសំណាក់ប្រិយមិត្តទូទៅហើយនាយព្រែកក៏តែងតែលេចមុខក្នុងកម្មវិធីផ្សេងមិនដែលដាច់ឡើយជាស្ដែងមួយរយៈចុងក្រោយនេះយើងសង្កេតឃើញថានាយព្រែកនិងស្រីនាថបានកំពុងតែលាតត្រដាងឲ្យមហាជនដឹងពីទំនាក់ទំនងពីមួយថ្ងៃទៅមួយថ្ងៃអ្នកទាំងពីរតែងតែបញ្ចេញកាយវិការរូបភាពបង្កើនភាពស្និទ្ធស្នាលជាមួយគ្នាខ្លាំងជាងពេលមុនមិនតែប៉ុណ្ណោះតាមរយៈវីដេអូខ្លីៗរបស់ពួកគេបង្ហាញឲ្យកាន់តែច្បាស់ហើយនិងមានដំណឹងល្អឆាប់ទន្ទឹមនឹងនេះដែរវីដេអូមួយត្រូវបានអ្នកទាំងពីរច្រៀងរួមគ្នានៅក្នុងឡានធ្វើឲ្យមហាជនសរសើរពីទឹកដមសម្លេងដែលពីមុននាយព្រែកត្រឹមតែជាតារាសម្ដែងនិងពិធីកររីឯស្រីនាថវិញក៏ត្រឹមជាពិធីការនីប៉ុន្តែលើកនេះពិតជាមិនធ្វើឲ្យពុកម៉ែបងប្អូនខកបំណងទេដោយគាត់បញ្ចេញសមត្ថភាពច្រៀងរួមគ្នាបានយ៉ាងពិរោះរណ្ដំចិត្តហើយហ្វេនក៏សរសើរនិងលើកទឹកចិត្តដល់ពួកគាត់សង្ឃឹមនឹងមានដំណឹងល្អឆាប់ផងដែរចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា